ซโลจมีบซัวบางปอนเดอร์อคเนียอารอนซัวสไตในตีนี้มองปรำบุญฮาสบายในตีไปปรักให้ขยมนี้รุ่ยรัวละฮาไปปรักให้เพื่อดำเนินบอกยำไอเนอร์แมคโดนัลให้ยำรุ่ยรัวให้บางปอนจมีบซัวบอกมาดองเตี้ยออนสวามาโจ้วันนี้ It's not open today okay จมีบซัวบางปอนต่อngày nay nhom mình vậy bông pha ôn là trong xuồng bị hưởng làm xin xì nhé nè chẳng ở hay năng rương xin xì chẳng chui xe chạy chạy đồng lệ mà đã muối xe chạy lệ rồi là vậy nấy cặp bông tạc côn kinh lục chẳng á chẳng nhom anh vậy bàn tạc côn nhẹ là cố cậu mẹ đã kinh nhé sleep ok chẳng toàn côn kinh lục á bông pha ôn á chả sốt tay nghiệp lừa xuồng phật mai bông pha ônยังมันใหญ่เรื่องล้านในเรื่องอวัยวะคล้ายคล้ายในขนมปังยูอีในขนมรังดูใบบางคนนะตาหนึ่งเมียนเรื่องอวัยคล้ายคล้ายคล้ายให้นั่งสมแบบไปเชียร์จนรุ่นนาตินดีให้จำเรียงได้ได้ปะก็ว่าสมใจเราบอกขยำมากยมไอ้ทอยสมเลยอินเตอร์สันหลายนี่ยมโรกหลายถอยสมเลยสันตัวไอ้สวามัยนั่งดูลามอยากงอเปียอย่างนั้นนะลามให้มันยิ่งหึงลามมองคุยน้องลามยิ่งหึงลามหลายนี่หมอกหลายถอยสมเลยสันอันนี้โรกหลายถอยสมเลยสันบางปูนั่นนะลามแค่นั่นคือดูหมดหดตอนชังตื้อโรกหลายถอยสมเลยนั่งโรกถอยหลายหน้ามาสันนี่เดอร์สโลว์ดาวน์นำยูสิกเด็ดวิชวลอะไรจำแปลกบางคนนะแต่รู้ก็ไล่เนี่ยปะทอยสุ่มเลยติดสินให้ยองมอนยัยเหลืองลานเพียบ
Magnus, we hear you back there. ចឹងបងអត់ឆ្លៃឡើងយូរអត់និយាយទេបងប្អូនរឿងអីទៅនិយាយចៃផ្ដោតចំណេះដឹងអ្នកដែលកំពុងស្ដាប់ហើយស្ដាប់រឿងដែលផ្លែកហើយមានខ្លឹមសារមិនឆ្លៃខ្ញុំមិននិយាយ Yes ឆ្លៃឡើងមកទេបាទនិយាយបងប្អូនចឹងណា Jesus Christ ឥឡូវនេះបើអត់ឡើងនេះគឺអត់និយាយទេបងប្អូនអត់និយាយផ្សេងផ្សេងណាពួកនិយាយហត់ដែរបងប្អូនឥឡូវកូនភ្ញាក់ឃើញអត់កូនភ្ញាក់បងមកបោកថាជូតស្អាតគាត់ណាគាត់ណាមិញមកគាត់ណាមិញរៀងអន់សពុនចិត្តបន្តិចគាត់ណាឃើញបងប្អូនខំមិនទៅសើស្អាតបាត់ខឹងហ្មងបាត់ហ្មងគាត់ណាបងប្អូនទៅសើថាបងមិនស្អាតបោកការជូតអារម្មណ៍ខឹងអារម្មណ៍មួម៉ៅបាត់អលីងហ្មងឥឡូវនេះកូនខ្ញុំមកឲ្យកូនទៅធ្វើការនៅទីនោះនិយាយទៅអ្នកតាមដានអញ្ចឹងបានខ្ញុំចេះតែនិយាយហ្នឹងណាខ្ញុំចង់និយាយហ្នឹងដើម្បីចែកជាបទពិសោធន៍ឲ្យបងប្អូនឡានធំធំដល់ណាបងប្អូនណាចង់ចែកបទពិសោធន៍ដល់បងប្អូនហ្នឹងចង់រកស៊ីទីផ្សារចង់នាំវិបានចេញចង់អីអញ្ចឹងដើម្បីឲ្យយកព័ត៌មានពីខាងខ្ញុំហ្នឹងតើព័ត៌មានពីខាងខ្ញុំហ្នឹងវាបែបម៉េចអញ្ចឹងណាអូនតែចេះតែមកឈប់ឡើងអីទៀតណាបងប្អូនណា Hey good morning. Yeah, I'm okay. About how long do you think the wait is? 10 minutes? Open 10 o'clock. Open at 10 o'clock? Yes. And then how long will it... 30 or 40 minutes, huh? PCR test. Yeah, PCR. The one on the left. Okay. Can. Okay. Thank you, sir. គាត់ចិត្តចូលត្រូវចូលធ្វើការវិញអញ្ចឹងឥឡូវនេះគាត់ត្រូវមកធ្វើតេស្តហើយសិនមកដើរលេងដើរកំសាន្តធ្វើតេស្តកូវីដគេហៅអីគេហៅអីសុខភាពយើងហៅអីចាក់ឡានលេខសាក់គេមិនអីបងប្អូនមកនិយាយខ្មែរគេថាហៅស្អីចាក់ទេសាក់គេមិនអីខ្ញុំខ្មែរនោះខ្មែរយើងណានៅនេះគេហៅយើងត្រួតពិនិត្យជំងឺវ៉ៃរ៉ាស់ហើយជំងឺនេះហ្នឹងអាចជំងឺកូវីដហ្នឹងបងប្អូនណានេះកន្លែងគេមកផលិតធ្វើខ្ញុំពេលខ្លះនិយាយពាក្យខ្មែរដែលតែយើងមិនធ្លាប់និយាយទៅទៅវាពិបាកឥឡូវនេះកូនយំហើយ My we're going to be sitting here for a while so you might as well just get him out What Kevin give him the ring to him? You give to him yet? And play with him? He comes to He's sitting in the sunlight too. Really? And now you have to wait. Yes, I have to get the virus test so I can go back to work. ចាក់តាសាក់ចាក់តាលៃសាក់អូចាអរគុណបងប្អូនខ្ញុំនិយាយអត់ត្រូវទេបងប្អូនអរគុណច្រើនសម្រាប់ការឥឡូវនេះនឹងអង្គុយចាំនៅបណ្ឌិតហើយបានទៅកំសាន្តបានថតផ្សេងៗណាអញ្ចឹងឥឡូវអរគុណច្រើនបងប្អូននិយាយអរគុណមែនតែនសម្រាប់ការផ្ដល់ចាក់តាលេសាក់ចាអរគុណណាស់ឥឡូវនេះបើកូននៅយំខ្ញុំឈប់និយាយផ្អាកមិនដែរបើកូនអត់យំខ្ញុំនឹងនិយាយរឿងឡានបើខ្ញុំនិយាយហ្នឹងអញ្ចឹងប្រជាជននៅទីនេះគឺជាប្រទេសមួយគេហៅថាឥឡូវមើលឡានសិនណាយើងនិយាយរឿងឡានយើងមើលឡានប្រទេសនៅទីនេះគេសម្បូរធនធានជាច្រើនដោយសារតែប្រជាជនក្នុងស្រុកគេនឹងគេមានប្រាក់ខែពីរាជរដ្ឋាភិបាលគេអញ្ចឹងក្នុងមួយគ្រួសារក៏បានពីម្នាក់550ដុល្លារដូចខ្ញុំនិយាយអញ្ចឹងប្រាក់ខែនិងលុយគេនឹងគេមិនបាច់ធ្វើការអីហ្នឹងក៏គេខ្លាយទៅជាអ្នកមានណាបងប្អូនណាគេមិនបាច់រកស៊ីធ្វើការអីក៏គេខ្លាយជាអ្នកមានអញ្ចឹងអ្នកធ្វើការនៅក្នុងប្រទេសនេះវាតិចជាងប្រជាជនគេហ្នឹងធ្វើតិចជាងអ្នកចំណាក់ស្រុកអ្នកចំណាក់ស្រុកមកធ្វើការទីនេះអញ្ចឹងណាមកធ្វើការផងមកធ្វើមុខជំនួញផងមិនមែនត្រឹមមកធ្វើការមកធ្វើបង្កើតជាមុខជំនួញនៅទីនេះអញ្ចឹងណាគឺនៅទីនេះវាងាយស្រួលដែលយើងមកបង្កើតធ្វើមុខជំនួញណាវាងាយស្រួលណាបងប្អូនណាចង់និយាយថាជនជាតិចិនឬជនជាតិថៃវៀតណាមអ្នកណាដែលគេស្ថិតគេមានលុយណាគេចង់មានមុខរបរនៅទីនេះដោយសារតែគេងាយប្រមូលធនធានគេងាយប្រមូលហើយងាយប្រមូលចង់និយាយថា
វាក្នុងគេហៅថារស់ស៊ីក្នុងស្រុកតើអ្នករស់ស៊ីក្នុងស្រុកបានផលបែបម៉េចរស់ស៊ីកៅស្រុកបែបម៉េចចឹងណាចឹងខ្ញុំនិយាយយ៉ាងកាត់កាត់ខ្ញុំនិយាយសេចក្ដីសេចក្ដីថាងាយទីនេះងាយប្រមូលផលនៅក្នុងការប្រមូលបើជាមុខរបរធ្វើជាតកែគេខ្ញុំនិយាយតកែណាចឹងពួកចំណាក់ស្រុកដូចជាថៃជាអីចឹងគាត់មកធ្វើតកែនៅទីនេះចឹងដោយសារតែបងអូនជនជាតិនៅក្នុងស្រុកសម្បូរទៅដោយធនធានចឹងណាសម្បូរធនធានប៉ុន្តែគាត់អត់ធ្វើចឹងអ្នកចំណាក់ស្រុកអ្នកធ្វើហើយគេយកកម្មកមកពីប្រទេសគេឧទាហរណ៍ថាបងប្អូនដូចថានៅហោឥឡូវនៅស្រុកថៃគេធ្វើតកែអញ្ចឹងគេត្រូវការកូនចៅគេមកពីស្រុកថៃអញ្ចឹងទៅមកធ្វើកម្មកនៅទីនេះជនជាតិហ្វីលីពីនគេមកធ្វើតកែបើខាងអញ្ចឹងគេយកបុគ្គលិកយកអីជួលមកពីក្នុងស្រុកអញ្ចឹងណាអញ្ចឹងភាគច្រើនចំណាក់ស្រុកច្រើនណាអញ្ចឹងណាចំណាក់ស្រុកមករកលុយទីនេះអញ្ចឹងនៅទីនេះយើងចង់ធ្វើការអីហើយជាពិសេសបំផុតបើសិនជាយើងមានតម្រិះវិជ្ជាខ្ពង់ខ្ពស់នៅទីនេះគេហ៊ានចំណាយលុយគេមានលុយគេហ៊ានជួលមនុស្សណាដែលមានសមត្ថភាពអញ្ចឹងប្រទេសផ្សេងឧទាហរណ៍ថានៅអាមេរិកអ្នកឯងមានសមត្ថភាពមួយខែអ្នកឯងបាន $10,000អញ្ចឹងណាប៉ុន្តែគេនឹងយកបើសិនជាអ្នកឯងមកធ្វើការនៅឌូបៃគេឲ្យអ្នកឯងមួយខែ$20,000អញ្ចឹងណានៅទីនេះគេដេញថ្មីនឹងមនុស្សដែលមានសមត្ថភាពអ្នកណាមានសមត្ថភាពមកឈរជើងទីនេះបានប្រាក់ខែថ្លៃជាងប្រទេសផ្សេងៗថ្លៃជាងអ្នកឯងទៅធ្វើការបែកអឺរ៉ុបថ្លៃជាងធ្វើការអាមេរិកអញ្ចឹងមនុស្សនៅទីនេះខ្ញុំនិយាយកាត់ហើយនឹងចូលរឿងឡើងអញ្ចឹងមនុស្សនៅទីនេះគាត់ធ្វើការនៅទីនេះចង់និយាយថាសំបីតាអ្នកបុគ្គលិកហ្នឹងក៏គាត់ត្រូវតែមានលុយដែរចង់និយាយថាលុយគេរៀងងាយស្រួលនឹងរកលុយអញ្ចឹងគេមានទិញឡានអាហ្នឹងចូលសាច់ឡានណាបងប្អូនណានិយាយរឿងឡានអញ្ចឹងដូចថាអ្នកធ្វើការគ្រូអ្នកធ្វើការប៉ែតដោយពួកហ្វីលីពីននេះគាត់មកធ្វើការប៉ែតអីចឹងទៅអ្នកខ្លះធ្វើការកន្លែងអ៊ុតសក់អីចឹងទៅអ្នកខ្លះធ្វើខាងសំណង់អីចឹងទៅក៏គាត់ទិញឡានបើកជិះចឹងណាចំណែកអ្នកធ្វើការខាងគ្រូមួយខែសឹកតែថ្លៃពី8,000ទៅ $10,000ជាងនៅទីនេះផ្សេងតែតាមសមត្ថភាពនិយាយតាមសមត្ថភាពដែរតាមគោលការណ៍ដែរអញ្ចឹងនិយាយពីអ្នកចំណាក់ស្រុកយេសនៅយូរហើយសម្រាប់ខ្ញុំនិយាយអ្នកចំណាក់ស្រុកណាមិនមែននិយាយនៅក្នុងជនជាតិគេតែម្ដងហើយជនជាតិគេប្រើពាក្យថា local local អាហ្នឹងគេហៅថាជនជាតិអារ៉ាប់ពិតអញ្ចឹងតែខ្ញុំនិយាយរឿងចំណាក់ស្រុកអញ្ចឹងគាត់មកទីនេះគាត់ចង់និយាយថាពួកចំណាក់ស្រុកទាំងឡាយដែលគាត់មកធ្វើការនៅទីនេះតាមអូតែលតាមអីឧទាហរណ៍តែគាត់ទិញឡានណាបងប្អូនណាមកគុណឧទាហរណ៍ថាប្រសិនអូឥឡូវមើលកូនមេសិនឧទាហរណ៍បើគាត់ទិញឡានគាត់ធ្វើការនៅទីនេះឬនិយាយពីលើសមត្ថភាពផ្សេងគាត់ទិញឡានឬក៏ទិញសម្ភារៈដូចជាគ្រឿងសង្ហារឹមដូចជាឡានដូចជាកៅអីតុបតូដែលមានតម្លៃថ្លៃសមរម្យណាគាត់មកនៅទីនេះNo tea for you. No he want like this. You don't need tea.អញ្ចឹងចង់និយាយថាគេមានលុយគេទិញឡានទិញអីដូចថាឧទាហរណ៍ឡានហ្នឹងតម្លៃ$50,000ឧទាហរណ៍ប៉ុន្តែគេរាល់លុយនៅទីនេះគេមានសមត្ថភាពទិញឡាន $50,000គេរាល់នៅទីនេះសោះគេសល់លុយច្រើនគេទិញផ្ទះនៅស្រុកគេបានវិឡាមួយឬពីរបីកន្លែងអញ្ចឹងណាបងប្អូនណាអានេះខ្ញុំនិយាយអ្នកមានធនធានអ្នកមានសមត្ថភាពណាអញ្ចឹងទៅពេលចង់និយាយថាគេຕົកឡានហ្នឹងដល់ពេលគេលក់ចាញ់វិញឧទាហរណ៍អ្នកធ្វើការនឹងខាងប៉ែតអីចឹងឬក៏ធ្វើការខាងគ្រូអីចឹងណាអញ្ចឹងគេលក់ឡានឲ្យតែគ្នាគេណាគេលក់ឡានណាឧទាហរណ៍ថាឡានដែលជិះហើយមកទឹកឡានជិះហើយចឹងណាដោយសារតែលុយគេសល់ច្រើនអញ្ចឹងអ្នកខ្លះវិញបើសិនជាស្គាល់គ្នាដូចថាឡាន $30,000ឡាននឹងតម្លៃ$30,000ឥឡូវអ្នកឯងរត់ធ្វើកណ្ដាស់ធ្វើអីទៅជួងកាន់អ្នកដូចឡានខ្ញុំនិយាយត្រង់តិចទៀតខ្ញុំនឹងនិយាយរឿងឡានខ្ញុំកំពុងតែជិះនឹងហ្មងអញ្ចឹងណាអញ្ចឹងទៅគេលក់ដូចថាតាមខ្សែរយៈស្គាល់គ្នាអីអញ្ចឹងទៅដោយសារតែគេមានលុយហើយគេចាត់ទុកថាបន្តិចបន្តួចចេះខ្ជិលអញ្ចឹងឡាននឹងតម្លៃទិញ30,000ជួងកាន់លក់មកវិញ5,000អីអញ្ចឹងទៅអញ្ចឹង$5,000ឬក៏7,000ឬក៏ខ្ទង់10,000អីអញ្ចឹងទៅណាឡាននៅទីនេះណាអញ្ចឹងទៅដូចថាអ្នកផ្សេងផ្សេងចំណាក់ស្រុកដូចថាបងប្អូនយល់ពីអ្នកចំណាក់ស្រុកអីគេហៅថាចេះសល់លុយហើយហើយនឹងទិញឡានទិញអីខ្ជិលគិតថាថ្លៃហើយថោកគេលក់ហើយតែភាគច្រើនគឺអញ្ចឹងមកគឺចង់និយាយថាភាគច្រើននិយាយថាភាគច្រើនណាពួកនៅធ្វើការនៅទីនេះតែខ្ញុំនិយាយដោយសារតែខ្ញុំនិយាយរឿងអីដែលខ្ញុំជួបផ្ទាល់ខ្ញុំចង់និយាយអញ្ចឹងអញ្ចឹងមុននឹងវិនិច្ឆ័យឬក៏សម្រេចសេចក្តីឃើញមីអីផ្សេងផ្សេងណាប៉ុន្តែតាមដានអូនមីឲ្យច្បាស់ថាអូនមីនិយាយហើយយ៉ាងម៉េចអញ្ចឹងណាអញ្ចឹងបានខ្ញុំចង់និយាយថាអញ្ចឹងឡានហ្នឹងដូចឡានខ្ញុំចាក់ស្ដាយអញ្ចឹងជួយអេមមី
ក្រុមការងាររបស់ស្វាមីខ្ញុំគាត់ជាអ្នកចំណាក់ស្រុកគាត់ទិញឡាននេះឡានហ្នឹងទិញមកគឺថ្មីតែម្ដងនេះឡាននេះទិញមកគឺបកពីស្រោមប៉ុន្តែគាត់ជាជនជាតិម្នាក់ What his name seller Vika What his name Gary His name Gary ឈ្មោះពិតភ័ក្រគាត់ហ្នឹង Gary Where he from England គាត់ Gary ហ្នឹងគាត់មានផ្ទះនៅប្រទេស England គាត់សល់លុយច្រើនណាស់គាត់ធ្វើការជាមួយពីរអ្នកស្ដីប្រពន្ធគាត់ណាទាំងពីរអ្នកគាត់សល់និយាយទៅសល់ខ្ទង់លានដុល្លារអញ្ចឹងទៅគាត់មានរបៀបថាវីឡាដាក់ជួលនៅកន្លែងតំបន់ទេសចរដឹងឡានគាត់ទិញតម្លៃដឹងជាប្រមាណ10000ទេប្រហែលជាខ្ទង់ពេលដឹងគាត់លក់បងប្អូនដឹងគាត់លក់ឡានឲ្យខ្ញុំតែកំពុងជិះនឹងលក់ឲ្យប្រមាណទេបងប្អូនមានលក់ឡានឲ្យខ្ញុំកំពុងតែជិះនឹងបងប្អូននឹងលក់ប្រមាណទេ How much he buy this new car? Let's see. Around 50 Yeah. ឡាននេះគាត់ទិញតម្លៃ50000ដុល្លារឡានឲ្យខ្ញុំកំពុងតែជិះនេះអូឡានខ្ញុំអញ្ចឹងនិយាយថាឡានគឺបន្តឡានច្រើនគ្រឿងឡានខ្ញុំជិះបន្តឥឡូវខ្ញុំនិយាយឡានកំពុងតែជិះខ្ញុំមិននិយាយរឿងផ្សេងទេណាខ្ញុំនិយាយឡានកំពុងតែជិះនេះតោះឥឡូវបងប្អូនទម្លាក់លេខមកគេលក់គេទិញថ្មីបោកពីស្រោមគេទិញតម្លៃ50000ដុល្លារមិត្តភ័ក្ដិនៅក្នុងក្រុមការងារស្វាមីរបស់ខ្ញុំតើឡាននឹងបងប្អូនតោះឲ្យចំណាយ1នាទីឲ្យបងប្អូនកំសាន្តអារម្មណ៍វិញគេទិញឡានតម្លៃ50000ដុល្លារតើគេលក់ឲ្យស្វាមីខ្ញុំដោយសារតែគេសល់លុយច្រើនគេខ្ជិលប្របាក់វិញឆ្ងាយដោយសារតែគេស្រឡាញ់គ្នាមិត្តភក្តិនៅក្នុងការងាររកអានជាមួយគ្នាតើបងប្អូនដឹងថាគេលក់ឡានឲ្យខ្ញុំតម្លៃប៉ុន្មានតោះអ្នកលេងទាយលេងនេះតោះទាយតែ10នាក់ខ្ញុំនឹងឆ្លើយណាបងប្អូន what the name card that this one Kia Kia South Korea ឡាននេះមក South Korea ឡាននេះមកពីប្រទេស Korea country that make ឡាននេះ make ពីប្រទេស Gray ឡាននេះនាំចូលពីប្រទេស Gray ហើយ the name Kiaឡាននឹងឈ្មោះឡានគៀអញ្ចឹងទិញតម្លៃ50000ដុល្លារតើលក់ឲ្យខ្ញុំវិញតម្លៃប្រមាណបងប្អូនទាយថាអី5000ដុល្លារមួយម្នាក់15000តោះឥឡូវសុំមួយនាទីមកអញ្ចឹងយើងនិយាយរឿងឡានហើយរាល់អ្វីដែលពាក្យខ្ញុំនិយាយតើតែខ្ញុំពិតហើយខ្ញុំអត់ចូលចិត្តកុហកអីអញ្ចឹងណាសត្វឡានមកច្រើនណាបងប្អូនណានេះឡានច្រើនណាតោះថ្ងៃនេះយើងនិយាយរឿងពិតរឿងជីវិតនៅក្នុងលោកហើយរឿងផ្លែកៗហើយរឿងកំសាន្តអារម្មណ៍អញ្ចឹងគេហៅថាជុំដើមគ្នានិយាយត្រាវនិយាយរឿងត្រាវក៏ប៉ុន្តែនិយាយរឿងដែលមានចំណេះដឹងអញ្ចឹងណាគុំនិយាយរឿងអត់ប្រយោជន៍អញ្ចឹងណាអូខេឥឡូវនេះបងមានសន្តិភាព25000មានម្នាក់ទាយត្រូវហើយមានម្នាក់ទាយត្រូវមានម្នាក់ទាយដូចត្រូវហើយមានម្នាក់ទាយត្រូវហើយត្រូវមានម្នាក់ទាយត្រូវមានម្នាក់ឥឡូវនេះអូខេខ្ញុំអត់ចេះកុហកអីបងប្អូនអញ្ចឹងណាខ្ញុំជិះឡាននៅទីនេះខ្ញុំដូរឡានប៉ះជាខ្ទង់ចិត្ត10គ្រឿងហើយឡានដែលខ្ញុំជិះចិត្ត10គ្រឿងហើយអូខេឥឡូវនេះទៅខ្ញុំឆ្លើយយកតែម្ដងព្រោះខ្ញុំអត់ចូលចិត្តឲ្យបងប្អូនចាំហើយណាអញ្ចឹងខ្ញុំឆ្លើយណាមានម្នាក់ត្រូវវីដៃសែលហ្វយូហាមអី75 So how much for US 2000ប្តីខ្ញុំនិយាយហើយណានិយាយដោយត្រង់ខ្ញុំអត់ចេះហើយនេះលេខ2បងប្អូនលេខ2តោះបងប្អូនទាយមក2អីប្តីនិយាយអង់គ្លេសហើយ2បងប្អូន2000បងប្អូន2000តម្លៃ2000ដុល្លារ2000ណាបងប្អូនណាតើអត់មានយកមកលេងសើចទេអញ្ចឹង It's like a race to get in here to get the virus test. Everybody wants to race you. អានេះមកកន្លែងធ្វើស្អីចាត់តាលេសាក់ឲ្យបងប្អូនឯងអញ្ចឹងណាហើយនឹងនិយាយឲ្យបងប្អូនដល់ជាចំណេះដឹងអញ្ចឹងណាជ័យខ្ញុំមិនសូវមានពេលទេហើយវីដេអូនេះ share ទៅអញ្ចឹងបានស្ដាប់ទាំងអស់គ្នានឹងយល់អំពីកិច្ចការផ្សេងផ្សេងណាអំពីកិច្ចការដែលយើងគួរយល់ដឹងប្រទេសនីមួយមួយហើយចាំងភ្នែកឥឡូវនេះកំពុងតែចាំងភ្នែកមើលខំមើលឲ្យឃើញតម្លៃ2000ដុល្លារមិត្តភ័ក្ដិលោកឲ្យឡានកំពុងជិះនេះ2000ដុល្លារទិញតពីមិត្តភ័ក្ដិតែឡានខ្ញុំជិះដូរម៉ូតរហូតបងប្អូនអញ្ចឹងឡានជិះដូរម៉ូតរហូតឡានម៉ាក់អីក៏ខ្ញុំជិះដែរអញ្ចឹង2000ដុល្លារបងប្អូន Yes We're not going back to school yetBut you'll have class on the computer tomorrow. Stop, Jason. 2000 la, bong bong. Soon, I hope. It's not up to me right now. Nick lan 2000 la. We've got too many virus cases right now. We're not going back. 2000 la. Mơ hai lan 2000 la nè. And I don't want you to have to take the virus. Lan 2000 la. Mật phẹt đính 50000 la. Mà lục ới 2000 la nè. Doesn't feel good. Miên kra okay, mơ sân tịch chẹ kương khnông chẹ bong bong nè. Hay sâm khăn lan nẹ rốc xí, à lan nẹ rốc xí lan nẹ thơ ca. No, it's not a lan nẹ thơ ca.
you'll see they're going to do it to me. Okay. And you'll see how much fun it is. ចឹងខ្ញុំចង់និយាយខ្ញុំនិយាយប្រពុតប្រធមប្រសងមានថ្ងៃតែថ្ងៃថ្ងៃចឹងខ្ញុំអត់ចូលចិត្តនិយាយខ្ញុំនិយាយឲ្យតែខ្ញុំដឹងហើយនឹងរឿងកាត់ឡើងរាល់ពេលរបស់ខ្ញុំបងប្អូនទៅយល់ចឹងតម្លៃ2000ដុល្លារអូឥឡូវឡានគ្រប់ម៉ូតគ្រប់ម៉ាកបងប្អូនណាចាំស្ដីបងប្អូនមើលតិចហ៎ I drive a BMW so I can cut in front of everybody ហើយបន្តិចទៀតខ្ញុំនឹងបន្តិចទៀតខ្ញុំនឹងទៅយកផ្សេងផ្សេងឲ្យបងប្អូនអំពីទីផ្សារឡាននៅទីនេះផ្សេងផ្សេង2000ណា2000បងប្អូនកុំច្រឡំថា20000គឺ2000ដុល្លារអូខេឥឡូវនេះកូនមេឃ No I don't want any ណាកូនមេឃឥឡូវនេះកូនធ្វើសំភារនិយាយមិនបានចប់អីទេបងប្អូនអើយអូចាំងហើយភ្លើងពត់លើងអូអូខាវិនផងបងអត់នឹងខាត់កូនខាវិនយកបាយវេលាខ្ញុំបងប្អូនខ្ញុំសឹកតែនេះអូខេអាយ៉ាអាយ៉ាចាំងភ្នែកឡានព្រះអាទិត្យមកព្រះអាទិត្យវាឲ្យកូនចិត្តទុកឥឡូវមើលទៅមុខផ្ទះបងប្អូនណាឡានច្រើនណាហើយមួយទៀតខ្ញុំចង់និយាយអារឿងនេះរឿងឲ្យចប់បន្តិចអីកូនធ្វើຕົកចង់និយាយថាមិត្តភ័ក្ដិក្រុមការងារប្តីខ្ញុំគេធ្វើការអញ្ចឹងនិយាយបំមាត់គេនិយាយថាពួកដែលមានសមត្ថភាពរកលុយបានច្រើនពួករកលុយបានច្រើនណាមកនេះទៅដល់ណាអូខេអូខេអូអូខេអូខេចឹងខ្ញុំចង់និយាយថាអញ្ចឹងគេមានសមត្ថភាពគេរកលុយបានច្រើនឥឡូវនេះនិយាយបានណាបងប្អូនណាHold him up there. Keep him out of the sun. He's been in the sun a lot this morning. ចង់និយាយថាគេរស់លុយបានច្រើនដូចខ្ញុំនិយាយចឹងតែមិនមែនទូទាំងទាំងអស់ទេខ្ញុំនិយាយថាថោកនឹងដោយសារតែកម្រិតដែលក្រុមការងាររបស់ខ្ញុំឯណាតែបើសិនជាអ្នកឯងមិនដឹងទីកន្លែងអ្នកឯងទៅទិញដែលមិនដឹងកន្លែងគឺវាថ្លៃខ្ញុំចង់និយាយចឹងណាប៉ុន្តែរាល់ឆ្នាំរាល់ឆ្នាំបងប្អូននៅទីនេះរាល់ខែ7រាល់ខែ7 It makes sense you'll know why in a minute បងប្អូនរាល់ឆ្នាំរាល់ខែ7រាល់ខែ7បងប្អូនរាល់ខែ7នឹងមានការដូរប្រទេសនីមួយនីមួយចេញចូលប្រទេសនីមួយនីមួយពួកធ្វើការសំលុយអញ្ចឹងខ្ញុំដឹងទីនេះខ្ញុំក្តាប់គំនិតក្តាប់មនុស្សធ្វើការធំធំនៅទីនេះអ្នកចំណាក់ស្រុកដឹងធំធានអញ្ចឹងអ្នកណាចង់លក់ឡានអីថោកឬថ្លៃអីគឺខ្ញុំដឹងក្រុមការងារដូចថាក្នុងហ្នឹងក្នុងក្រុមហ្នឹងវាមានរាប់រយរាប់ពាន់អ្នកអញ្ចឹងណាពួកប្តីខ្ញុំក៏មេនៅទីនេះតែខ្ញុំមេបងប្អូនណាខ្ញុំមិនទាន់និយាយមុខបំណែងទេតែខ្ញុំមេនៅទីនេះអញ្ចឹងអ្នកណាចង់លក់ឡានចង់អីប្រកាសជារៀបរបាយការណ៍អញ្ចឹងណាហើយណាមួយប្តីខ្ញុំជាមនុស្សម្នាក់ដែលមានសមត្ថភាពនៅទីនេះក៏គេយល់តាមហ្នឹងបងប្អូនណាអញ្ចឹងមិនមែនថាក្នុងប្រទេសនេះសុទ្ធតែលក់ឡានថោកតែអស់ទេបើសិនជាយើងទិញឡានចំឈ្មោះអ្នករស់ស៊ីគឺថ្លៃតែបើទិញឡានចំតែមនុស្សគេអ្នកមានលុយទិញឡានចំមនុស្សដែលគេអ្នកមានលុយបងប្អូនហើយគេខ្ជិលអញ្ញៃអញ្ញៃមិនថាទាំងឡានទេបងប្អូនមិនថាទាំងឡានទេសំបីតគ្រឿងប្រើប្រាស់ផ្សេងផ្សេងអូបងប្អូនណាហើយលំឡានឡើងណែនណែនតាន់តាប់ហើយបងប្អូនបងប្អូនថា People are getting angry because somebody's getting the virus test before them it's going to be like 3 minutes extra yes to wait ហើយឡានគ្រឿងគេនេះល្អណាស់គ្រឿងក្នុងចឹងណាព្រោះអីឡានទិញចំអ្នកធ្វើការអញ្ចឹងឡានពួកក្រុមបោះប្តីខ្ញុំសុទ្ធតែពួកអ្នកធ្វើការទាំងអស់អញ្ចឹងណាIt's a virus. ទិញបោកពីស្រោម You know like a different virus test for the other guy that has ឡាននេះបើសិនជានៅស្រុកខ្មែរប្រហែលជាខ្ទង់តម្លៃចាំមើលខ្ញុំថតរូបរាងឲ្យមើលបែកយូរនឹកខ្លាំងណាស់មុំស្រីម៉ៅអរគុណឥឡូវមើលខ្ញុំអានសិនក្រៃហើយរាល់ page របស់ខ្ញុំខ្ញុំនិយាយរឿងប៉ិតអញ្ចឹងហើយតាណារៀងឡប់ឡប់អីខំមិនប្តីប្រាស់ខ្ញុំឡុកចោលហើយដោយសារខ្ញុំអត់ចង់យកអ្វីដែលជាបទពិសោធន៍នៃការពិតអញ្ចឹងអញ្ចឹងមនុស្សណាដែលមើលវីដេអូខ្ញុំនឹងផ្ដល់ជាចំណេះផ្សេងផ្សេងមិនមែនតែក្នុងប្រទេសទេនៅក្រៅប្រទេសនឹងមុខជំនួយរកស៊ីផ្សេងផ្សេងអញ្ចឹងណាខ្ញុំចង់ប្រាប់ថាប្តីខ្ញុំជាអ្នកធនធានម្នាក់គេហៅថាមនុស្សអញ្ចឹងនៅទីនេះខ្ញុំអត់អាចនិយាយបានទាំងអស់អញ្ចឹងគេហៅថាយ៉ាវើខាចង់និយាយថាគេហៅថាពួកផ្នែកខាងមុខចំនួនក៏ត្រូវ Don't eat the
ពួកខាងផ្សេងផ្សេងត្រូវអញ្ចឹងអញ្ចឹងរាល់មុខជំនួយឬរាល់ការងារអីអីគឺដឹងច្រើនបងប្អូនណាគឺដឹងច្រើនដឹងហើយសុបាយរហូតចាយឥឡូវនេះមើលឡានបដាបដាទៅបងប្អូនណា They had not been clean yet សុបាយសុបាយច្រើនបងប្អូនណាហើយបន្តិចទៀតហ្នឹងខ្ញុំនឹងសម្រាប់ឲ្យបងប្អូនណាឥឡូវនេះខ្ញុំសុំសម្រាប់ឲ្យមិនបន្តិចទៀតទេខ្ញុំកូនខ្ញុំកោបងប្អូនណាកោហើយបងប្អូនរងចាំវីដេអូថ្មីខ្ញុំនឹងចេញថ្ងៃហ្នឹងខ្ញុំមានវីដេអូមួយគឺនឹងមើលទេសភាពអ្វីដែលផ្លៃភ្នែកបងប្អូនណាអញ្ចឹងក្នុងថ្ងៃហ្នឹងហើយនឹងទីផ្សារដែលងំបន្លែនាំអ្វីផ្សេងផ្សេងចូលពីប្រទេសថៃមកក្នុងឌូបៃអញ្ចឹងណាអញ្ចឹងបងប្អូនណាដែលតាក់ទងនៅក្នុងមកចំនួនឬក៏ចង់ដើរលេងមកកាន់ទីក្រុងឌូបៃនេះបងប្អូនកុំភ្លេចតាមដានវីដេអូខ្ញុំអញ្ចឹងណាថ្ងៃនេះគឺខ្ញុំធ្វើពេញមួយថ្ងៃនេះណាអញ្ចឹងវីដេអូខ្លះខ្ញុំធ្វើឲ្យលុបវីដេអូខ្លះធ្វើឲ្យនឹងមិនលុបអញ្ចឹងណាអញ្ចឹងបើអ្នកមើលតាន់អ្នកមានពេលមើលមើលទៅគឺនឹងបានយល់ហើយយល់អត្ថប្រយោជន៍អូខេឥឡូវនេះខ្ញុំសូមសម្រាប់មើលកូនសិនជំរាបលាប៉ុណ្ណេះសិនបងប្អូនហត់ហើយហត់និយាយក៏ហត់មើលកូនក៏ហត់តែសម្រាប់សិនបាយបាយសិនបន្តិចទៀតជួយគ្នាចង់បញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមអរគុណនិងសូមជម្រាបលា